ស្ដៀងមនុស្សយើងថ្ងៃក្តៅចឹងរកកន្លែងដេកចឹងណាកន្លែងពួនចេញមកអត់សូវឃើញមកពេលថ្ងៃយើងឃើញតែវាដេកក្រោមដើមឈើក្រោមអីមកព្រឹកក៏នឹងឃើញវាចេញរកចំណីហើយនៅពេលនេះហើយពោតហើយនំចឹងទៅរៀងស្ងាត់បន្តិចមិញនៅក្នុងលូប៉ាវនោះដើរមករកត្បាញចំណៃនំនោះ